នេះខ្ញុំឈ្មោះអេតនសាជាសិស្សនៃវិទ្យាល័យហ៊ុនសែនប្រាសាទបាគងរៀននៅថ្នាក់ទី10ដេដប់ដេនៅថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញអ្នកពីរបៀបក្របរូបភាពដែលមានន័យថាការកាត់រូបភាពហើយយើងចូលទៅក្នុងកម្មវិធីអូដូផូតូសបតើមកវានឹងបង្ហាញកម្មវិធីហើយចិនបងខ្ញុំត្រូវចូលទៅយករូបភាពដើម្បីក្របវីហើយខ្ញុំចូលទៅយករូបភាពដែលខ្ញុំបានរិះសាទុក ហើយតើមកយើងចូលពាក្យថា open ពេលនោះវាបង្ហាញផ្ទាំងរូបភាពហើយខ្ញុំសូមបញ្ជាក់ផងទៀតថាការក្របរូបភាពនេះផងដែរគឺមានពីររបៀបនិងមានពីឧបករណ៍ឧបករណ៍ទី1គឺមានឈ្មោះថា crop tool ហើយយើងចុចលើវាហើយកម្មវិធី crop tool នេះផងដែរយើងselect my screen ហើយចរិយាភាពថកក្របក្របធូលតើមកយើងសិលេចនៅរូបនេះយើងចង់កាត់តើមកយើងរើសសញ្ញាគ្រីសហើយក្នុងកម្មវិធីនេះទៀតដែលយើងគ្រាន់តែចុចចំណុចយើងគ្រាន់តែទាញចំណុចហ្គេមនៅខាងគៀននេះដែលយើងចង់ក្របហើយយើងយកសញ្ញាគ្រីសពេលនោះវានឹងក្របរូបភាពបានដូចគ្នា ហើយមួយវិធីទៀតគឺកម្មវិធីដែលមានឈ្មោះថា Retentacular Tool ហើយកម្មវិធី Retentacular Tool នេះផងដែរគឺដែលយើង select លើរូបដែលយើងចង់ក្របនេះហើយយើងរើសពាក្យថា image រួចយើងរើសពាក្យថា crop ពេលនោះវានឹងក្របបានដូចគ្នាហើយក្នុងកម្មវិធីនេះទៀតគឺ មានជារង្វង់ហើយនឹងជារង្វង់ជាពេលនេះខ្ញុំនឹងបង្ហាញអ្នករាងជារង្វង់ម្ដងដែលមានឈ្មោះថា elliptical tool ហើយខ្ញុំនឹងចុចលើវាយើងហើយយើង select លើរូបនេះវានឹងកាត់ដូចគ្នាដែលយើងរកពាក្យថា image រួចយកពាក្យថា crop ពេលនោះវានឹងក្របរូបភាពហើយក្នុងកម្មវិធី crop រូបភាពនេះផងដែរនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណចំពោះការតាមដាន